បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទថ្មីៗមកជម្រាបជូនដែលមានចំណងជើងថាគូអ້ອຍអាណិតកូនខ្មែរយើងណាស់គាត់ត្រូវបានមេខ្យល់បោកយកទៅលក់នៅជាប់ជ័យដែនម៉ាឡេស៊ីរយៈពេលជាង10ឆ្នាំហើយបាទមុនចូលទស្សនានឹងតាមដានព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ like subscribe និង share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទពិតជាអាណិតនិងខ្លោចចិត្តជាទីបំផុតដែលបូនប្រុសម្នាក់ឈ្មោះបុតត្រូវបានវេខ្សលម្នាក់បោកយកទៅបម្រើការទូកនៅសាតប្រទេសម៉ាឡេស៊ីតាំងពីអាយុ15ឆ្នាំរហូតមកដល់ពេលនេះមានអាយុ24ឆ្នាំក្រោយមកក៏រត់គេចខ្លួនបានមកដល់ស្រុកខ្មែរហើយដើរអស់រយៈពេលជាង2ខែមកហើយដើម្បីស្វែងរកក្រុមគ្រួសារក្នុងវីដេអូដែលបង្ហោះឡើងកាលពីថ្ងៃអាទិត្យទី1ខែធ្នូឆ្នាំ2019ម្ចាស់ករណី Facebook នារីឈ្មោះ Cherada Nomo បានជួបសម្ភារអូនប្រុសរូបនេះទាំងអារម្មណ៍អាណិតអាសូរជីវិតពេកសឹងតែរកពីអវ័យខ្លែងប្រមាណព្រោះតែស្ដាប់ការរៀបរាប់របស់យុវជនរូបនេះគឺរស់នៅស្រុកគេពិតជាវេទនាខ្លាំងណាស់ដោយមិនដែលស្គាល់ដីគោកនោះឡើយគឺនៅកណ្ដាលសមុទ្រតែប៉ុណ្ណោះយ៉ាងណាមិញនារីខាងលើក៏បានសរសេរប្រាប់ឲ្យដឹងថានៅថ្ងៃទី1ខែធ្នូឆ្នាំ2019វេលាម៉ោង5ល្ងាចបងប្អូនជួយសែម្នាក់មួយផងគាត់ត្រូវមេខ្យល់បោកយកទៅលុបជាប់ដែនប្រទេសម៉ាឡេស៊ីតាំងពីឆ្នាំ2007ស្រុកកំណើតគាត់នៅបន្ទាយមានជ័យគាត់នៅភ្នំតូចភ្នំធំគាត់បានតែភូមិហើយនឹងខេត្តសូមបងប្អូនជួយសែគាត់ម្នាក់មួយផងដើម្បីឲ្យបងប្អូនគាត់បានឃើញខ្ញុំមិនតែទឹកចិត្តបន្តិចបន្តួចជូនឲ្យគាត់ធ្វើដំណើរត្រឡប់ទៅផ្ទះវិញដោយសុវត្ថិភាពតាមផ្លូវបាទឥឡូវនេះបងប្អូនម្នាក់បាទត្រូវបានគេបោកបាទទៅបម្រើការនៅសមុទ្របាទនៅម៉ាឡេស៊ីឥឡូវនេះបងប្អូនត្រឡប់ផ្ទះវិញហើយបាទការចាញ់បោកគេតាំងអាយុ15ឆ្នាំឥឡូវនេះ24ហើយបាទបាទគួរឲ្យអាណិតមែនតែនបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា